បាទ ចេះខ្ញុំមកនេះចង់សួរលោកគ្រូ3សំណួរបាទទី1យើងវេអាយ៉ាងណូទៅថាពពុទ្ធលោកថាជាពាក្យពពុទ្ធអាវេថាប្រសងជាពាក្យប្រសងហើយបាយបិទត្បូទៀតវេតតតាវតឹងហើយលោកថាធានយោនេះជាពាក្យតាវតឹងនេះខ្ញុំកណាឆ្ល3នឹងលោកគ្រូបាទសូមព្រះអង្គមានប្រសាសន៍ ហ្នឹងហើយទី1 ពពុទ្ធ ថាវេពពុទ្ធជាពាក្យពពុទ្ធ ជាពាក្យពពុទ្ធ វេប្រសង ជាពាក្យសង្ឃ ជាពាក្យសង្ឃហើយទី3 ទី3បាយបិទត្បូវេតតាវតឹងថាជាពាក្យតាវតឹងអត់ហ៊ានយោ តឹងទី លោកអត់ហ៊ានយក ឥឡូវខ្ញុំសួរទៅប៉ុណ្ណេះលោកគ្រូ បាទ ហើយកុំប្រកាន់ខន្តីហ៎ អឺវេពពុទ្ធវាទល់ឲ្យយើងទៅយកបោះពពុទ្ធបានបានជាពាក្យពពុទ្ធឧបមាថាគេកសាងអីថ្វាយព្រះអង្គគេហៅថាអឺគេធ្វើផ្កាឬក៏ធ្វើគ្រឿងសក្ការៈអីថ្វាយព្រះអង្គឯងស្រាប់តែយើងទៅយកបោះព្រះអង្គអញ្ចឹងណាអាហ្នឹងវាមិនមែនបោះយើងទេអាហ្នឹងបោះព្រះអង្គមិនអញ្ចឹងហ៎ហ្នឹងហើយ ជាពាក្យ អាហ្នឹងជាពាក្យអីឧបមាថាគេជ្រះថ្លាមែនទែនទៅគេធ្វើពីប្រាក់គេធ្វើពីមាសអីទៅបូជាព្រះសម្មាសម្ពុទ្ធស្រាប់តែយើងទៅយកអាហ្នឹងជាពាក្យអីមិនអញ្ចឹងឡងហ្នឹងហើយត្រូវហ្នឹងហើយហើយដល់វេថ្វាយប្រសង់អញ្ចឹងដែរវេថ្វាយប្រសង់ហ្នឹងស្រាប់តែយើងយកមកធ្វើរបស់យើង ហ្នឹងជាពាក្យសង អាហ្នឹងជាពាក្យឯងស្រួលលួចទៀតនោះអាហ្នឹង លួចលួច ហ្នឹងហើយអញ្ចឹងឯងបាទ ចុះតាវតឹង ហើយដល់បាយបិទត្បូអញ្ចឹងយើងត្រូវសិក្សាពីឫសពាក្យបាយយើងដឹងណាហើយបិទត្បូហ្នឹងវាមកពាក្យคล้ายទេមកពីបត្តៈនិងពរៈបត្តពរៈបត្តពរៈបត្តៈនឹងបាតហ្នឹងហើយដល់ពរៈមានន័យថាបំពេញដូចថាគេដាក់បាតប្រសង់អញ្ចឹងហើយទៅគេមានបាយបំរុងតែខៃលោលោកឆាន់អត់គ្រប់គេបំពេញបន្ថែមអាហ្នឹងគេហៅថាបាយបិទត្បូអញ្ចឹងអាហ្នឹងនៃដើមណាហ្នឹងនៃដើមប៉ុន្តែក្រោយមកគេចេះតែคล้ายគេថាបាយសម្រាប់ឧទ្ទិសប្រែតអីអីចឹងទៅអាហ្នឹងคล้ายទេប៉ុន្តែបើពាក្យបាយបិទត្បូហ្នឹងគេមកពាក្យដើមថាបត្តពរៈបត្តៈហ្នឹងប្រែថាបាតហ្នឹងបាយបាតបាយបត្តៈមានន័យថាបាយបាតតែវាមានអពរៈហ្នឹងគឺជាបាយបំពេញបន្ថែមក្រែងលោលោកអត់ឆ្អែតចឹងរឿងថែមអាហ្នឹងហៅថាបាយបិទត្បូវាមិនមានអត់មានពាក់ព័ន្ធមួយថាវតឹងណាបាយបំពេញបាតលោកណា ចា ហ្នឹងចឹងចឹងអី កុំឆ្លល់ណាយាយ ហ្នឹងចឹងអី ពេញបាតលោកឯណាមិនពាក្យតាវតឹងទេបាទអរគុណច្រើនលោកគ្រូបញ្ជាឲ្យហើយ បាទសាធុ អស់ហើយគ្រូបីខ្ញុំអត់ បាទអញ្ចឹងសូមបងដែលមានសំណួរ សាធុសាធុ សូមអញ្ជើញមកខាងមុខបាទដូចជាមានលើកដៃ2នាក់មុនហ្នឹងបាទអញ្ជើញមកខាង